ស្រក្រិជនចិត្តិមត្រៃនាននពីកោចបបបានថ្លែងប្រាប់បាននូវព័ត៌មាន fresnu ឲ្យដឹងថាគណៈកម្មាធិការរៀបចំការបោះឆ្នោតរដ្ឋាភិភិញនិងបាក់សវនាកាលើសសំណុំរឿងញុះញង់ពលរដ្ឋឲ្យបំផ្លាញសัญลักษณ์ឆ្នោតនីតិសាស្ត្រថ្ងៃទី25ខែកក្កដាឆ្នាំ2023នេះបាទតាមរយៈលិខិតរបស់គណៈកម្មការរៀបចំការបោះឆ្នោតរដ្ឋាភិភិញ គណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញបានបើកសវនាការលើសំណុំរឿងចំនួន21ដែលមានមនុស្សជាប់ពាក់ព័ន្ធការចោទប្រកាន់ចំនួន21នាក់ពាក់ព័ន្ធទៅនឹងប័ណ្ណណែនាំញុះញង់ឲ្យប្រួតបំផ្លាញសัญลักษณ์ឆ្នោតនៅរាជធានីថ្ងៃទី25ខែកក្កដាឆ្នាំ2023នេះបាទតាមលិខិតរបស់គណៈកម្មការរៀបចំការបោះឆ្នោតរាជធានីភ្នំពេញ ជុំវិញកតនីនេះលោកហងពុធាណែនាំពាក្យកិច្ចបោបានប្រាប់បណ្ដាញព័ត៌មាន Fresh News មុននេះបន្តិចថានោះគឺជាបណ្ដឹងថ្នាក់រាជធានីខេត្តរៀបចំការបោះឆ្នោត ដំបងត្រូវប្តឹងអោចតនការកំណត់នៅឃុំសង្កាត់ហើយបើដោះស្រាយនៅថ្នាក់ឃុំសង្កាត់មិនបានសមីដើមបណ្តឹងនឹងចុងចម្លើយអាចបន្តប្តឹងមកដល់ថ្នាក់ខេត្តបន្តមកគឺកយច្បបចំពោះបណ្តឹងនេះបើកយច្បបដោះស្រាយហើយមិនទៅទូកយកបានគឺអាចប្តឹងបន្តទៅក្រមព្រឹក្សាធម្មនុញ្ញហើយបើក្រមព្រឹក្សាធម្មនុញ្ញនិងសេចក្តីសម្រេចយ៉ាងយូរបំផុត10ថ្ងៃគឺជាសេចក្តីសម្រេចបិទផ្លូវតវ៉ា ជាមួយគ្នានេះដែរអ្នកនាងពៀកកើចបោបានឥដឹងថានៅថ្ងៃទី27ខែកក្កដាឆ្នាំ2023ខាងមុខនេះកើចបោនិងបែកសាវនាកាដើម្បីសម្ដែងទៅលើរស់បណ្ដឹងដែលប្តឹងបន្តពីគណៈកម្មការរៀបចំការបោះឆ្នោតរាជធានីខេត្តមកគណៈកម្មាធិការរៀបចំការបោះឆ្នោត នៅក្នុងនោះសម្រាប់បੰដឹងដៃក្រួងនិងបើកសាបនាកាគឺមានចំនួន5បੰដឹងដែលជាបੰដឹងរបាត់តំណាងគណៈបកប្រជាជនកម្ពុជាសូមជម្រាបផងដែរថាយ៉ាងហោចណាស់មានសមាជិកក្រុមប្រឆាំងចំនួន21នាក់ត្រូវបានមេធាវីគណៈបកប្រជាជនកម្ពុជាតំណាងដោយលោកគីតិកបានដាក់ពាក្យបੰដឹងប្តឹងទៅគណៈកម្មការរៀបចំការបោះឆ្នោត អំពីករណីញុះញង់ឲ្យប្រជាពលរដ្ឋគោះបំផ្លាញសัญลักษณ์ជាតិនិងធ្វើឲ្យខូចសัญลักษณ์ជាតិឈ្មោះបកគលទាំងនោះត្រូវបានប្តឹងទៅកាន់ CEC ឬហាកាត់ថា KCSB នៅក្នុងជំហានទី2នៅក្នុងនោះរួមមានមួយឈ្មោះនោះសធាជាព្រះសង្ឃ កើតនៅថ្ងៃទី6ខែមិថុនាឆ្នាំ1966 2ឈ្មោះសាដាតសម្មាធិភេទប្រុសកើតនៅថ្ងៃទី8ខវិច្ឆិកាឆ្នាំ1983 3ឈ្មោះឈុនវៀនភេទប្រុសកើតនៅថ្ងៃទី10ខែកុម្ភៈឆ្នាំ1989 4ឈ្មោះអូនពៅហៅករុណាពៅភេទប្រុសកើតនៅថ្ងៃទី31ខែមិថុនាឆ្នាំ1987 5ឈ្មោះសេងរតនាហើយទឹកសេងរតនាភេទប្រុសកើតនៅថ្ងៃទី12ខែមករាឆ្នាំ1972 6ឈ្មោះម៉ောင်សារ៉ាត់ភេទប្រុសកើតនៅថ្ងៃទី15ខែមីនាឆ្នាំ1965 7ឈ្ម um ោះថនស្ដើងហៅឋានសាដឿភេទប្រុសកើតនៅថ្ងៃទី10ខែមករាឆ្នាំ1983 8ឈ្ម anyway pues ោះហៃវណ្ណាភេទប្រុសកើតនៅថ្ងៃទី5ខែសីហាឆ្នាំ1986 9ឈ្មោះសតស៊ីឡូតហៅអាសង្ហាភេទប្រុស10ឈ្មោះហេងកំឡៃជាព្រះសង្ឃកើតនៅថ្ងៃទី1ខែមករាឆ្នាំ1974 11ឈ្មោះងារឿងហៅខុនដេតភេទប្រុស កើតនៅថ្ងៃទី14ខែកក្កដាឆ្នាំ1991 12ឈ្មោះលួនសវ៉ាត់ហើយលួនសវ៉ាត់ជាព្រះសង្ឃកើតក្នុងឆ្នាំ1978 13ឈ្មោះផនផានណាភេទប្រុសកើតនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ1979 14ឈ្មោះប៉ែនប៊ុនធនភេទប្រុសកើតនៅថ្ងៃទី1ខែមេសាឆ្នាំ1981 15ឈ្មោះសាមសម្បត្តិភេទប្រុសកើតនៅថ្ងៃទី2ខែមិថុនាឆ្នាំ1987 16ឈ្មោះខាត់សំណាងភេទស្រីកើតនៅថ្ងៃទី6ខែឧសភាឆ្នាំ1988 17ឈ្មោះសួងនៀកពួនភេទប្រុសកើតនៅថ្ងៃទី2ខែសីហាឆ្នាំ1990 18ឈ្មោះលេងសុធារីភេទស្រីកើតនៅថ្ងៃទី1ខែមករាឆ្នាំ1973 19ឈ្មោះសសុខេមហៅសសុខុមភេទប្រុសកើតនៅថ្ងៃទី2ខែកុម្ភៈឆ្នាំ1980 20ឈ្មោះម៉ាត់វណ្នីភេទប្រុសកើតនៅថ្ងៃទី25ខែកញ្ញាឆ្នាំ1992 21ឈ្មោះឆាំសុខផាន់ភេទប្រុសកើតនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ1979 សមបញ្ជាផងដែរថាបន្តពីបរាជ័យនៅក្នុងការញុះញង់ឲ្យប្រជាពលរដ្ឋមិនទៅបោះឆ្នោតមេក្រុមប្រឆាំងក្រៃច្បាប់តន់ដិតសំរៀងស៊ីដែលទឡការកាត់ទោសនៅក្នុងបលល្មើសផ្សេងៗជាច្រើនករណីនេះពេថ្មីថ្មីនេះបានដាក់ចេញនូវយុទ្ធនាការថ្មីដែលញុះញង់ឲ្យប្រជាពលរដ្ឋគុំបំផ្លាញសัญลักษณ์ឆ្នោត យោងតាមមានត្រា142ថ្មីនៃច្បាប់ស្ដីពីវិស័យធនកម្មច្បាប់បោះឆ្នាំដដែលចោទជាបទល្មើសចាប់ពីថ្ងៃទី4ខែកក្កដាឆ្នាំ2023កន្លងទៅការញុះញង់អុកឡុកឬរារាំងប្រជាពលរដ្ឋមិនអោយទៅបោះឆ្នោតឬគូបំផ្លាញសัญลักษณ์ឆ្នោតគឺជាអំពើល្មើសច្បាប់បទល្មើសនេះត្រូវ phạt ពីនៃពី5លានរៀលទៅ20លានរៀលដោយមិនគិតពីទោសប្រមាទផ្សេងផ្សេងទៀតឡើយ គណៈកម្មការៀបចំការបោះឆ្នោតជ្រើសធនីភ្នំពេញដែលកើតថា PEC នៅថ្ងៃទី17ខែកក្កដាឆ្នាំ2023ក៏បានសម្រេចទៅលើករណីទណ្ឌិតសំរាំងស៊ីរួមទាំងមេដឹកនាំក្រមប្រជាជននិយមចំនួន18អ្នកផ្សេងទៀតដោយពីនៃប្រាក់ពី10ទៅ20លានរៀលនិងលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតនិងដកសិទ្ធិឆើឈ្មោះបោះឆ្នោតពី10ឆ្នាំទៅ25ឆ្នាំផងដែរ